ជំរាបសួរដល់បងប្អូនមហាជនខ្មែរទាំងអស់ទូទាំងប្រទេសណាថ្ងៃនេះរោងចក្រលោកគ្រូអសុបរានសុខសិង្ហួរនិងរោងចក្រអាហារបំពន់បោះដុំគ្រប់មុខទាំងអាហារបំពន់ទាំងអសុបរានសូមជម្រាបពីតម្លៃដែលសម្រាប់ដំណាប់ផ្លាំគឺយើងដឹងហើយផ្លាំមួយប្រអប់$30ណាផ្លាំណាប្រអប់$30សម្រាប់សម្រុកទំនួនតាមធម្មជាតិហ្នឹងហើយសម្រាប់ spirulina គឺ1គីឡូ100ដុល្លារ2គីឡូថែមកន្លះគីឡូហើយប្រម៉ូសិននឹងមានថែមច្រើនទៀតថែមអាហារបំពន់ថែមអសុបរានទីលើ spiro មួយទៀតទិញ spiro បានថែមអសុបរានថែមផ្លាំណាទិញអសុបរានថែម spirulina ហ្នឹងហើយ spirulina នេះគឺមិចបញ្ចូលគ្នាទាំងអស់ទាំងកូរីសេបទាំងឆាវអីហ្នឹងទាំងលីងជើងអីលងោខ្មៅសណ្តែកព្រៃសណ្តែកផ្កាយអាឡូរ៉ាបទីលទុយកពើលូទៀនរ៉េតជីនសិនបញ្ចូលស្ដាច់ថ្នាំទៅក្នុងប្រគ្រប់ប្រើមួយគឺបានទាំងអស់អត់មានអីបារម្ភទេហើយអត់មានបាក់ប្រើទេនឹងជាអ្វីដែលលោកគ្រូចង់ប្រាប់ថាឯកសារផ្លូវច្បាប់ក៏ពេញតម្លៃគឺរួមចាក់អញ្ចឹងទាំងអ្នកប្រើទាំងអ្នកសហការលូដោរកស៊ីគឺចង់ណាសហការផ្ទាល់មួយរួមចាក់គឺចំណេញកប់ណាហើយជាឱកាសមួយក្នុងការចាប់ដៃគូរកស៊ីជាមួយនឹងរូបចាក់គឺជោគជ័យណាស់អញ្ចឹងមានប៉ុណ្ណឹងដែលចង់ប្រាប់ថ្ងៃហ្នឹងអាចឆាមិនបកភេកណាព័ត៌មានលម្អិតឆាមិនបកភេកឬក៏ទូរស័ព្ទមក0835051086 2597 0953 257 097 385 326សូមអរគុណណា